តាមរបាយការណ៍របស់ក្រសួងទេសចរចេញផ្សាយកាលពីព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2021នេះបានដឹងថាកាលពីសប្តាហ៍ទី1នៃខែឧសភាកន្លងមកមានភ្ញៀវទេសចរប្រមាណ 19,705 នាក់សប្តាហ៍ទី2មានភ្ញៀវប្រមាណ 49,880 នាក់សប្តាហ៍ទី3មានភ្ញៀវប្រមាណ 52,891 នាក់និងសប្តាហ៍ទី4មានភ្ញៀវប្រមាណ 71,549 នាក់ក្រសួងទេសចរបានដឹងទៀតថាគោលដៅទេសចរសំខាន់ៗដែលមានសកម្មភាពទេសចរច្រើនជាងគេក្នុងខែឧសភាកន្លងមកនោះរួមមានខេត្តកំពត 38,817 នាក់ខេត្តបាត់ដំបង 26,840 នាក់ខេត្តកែប 23,004 នាក់ខេត្តសៀមរាប 18,757 នាក់ខេត្តកំពង់ស្ពឺ 16,187 នាក់នឹងខេត្តប្រស័យអនុ 12,160 នាក់អាយដាមដិតថងខនរដ្ឋមន្ត្រីក្រសួងទេសចរបានអះអាងថាចំនួននេះមានការកើនឡើងប្រមាណ 696.33% បើធៀបនឹងខែមេសាដោយសារក្នុងខែមេសារដ្ឋាភិបាលបានផ្អាកដំណើរការរមណីយដ្ឋានទេសចរទូទាំងប្រទេសជាបណ្ដោះអាសន្នរយៈពេលជាង2សប្តាហ៍ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី25ដែលធ្វើឲ្យភ្ញៀវទេសចរមានការធ្លាក់ចុះសូមជម្រាបថារហូតមកដល់ពេលនេះមានរមណីយដ្ឋានកោដៅទេសចរនិងមូលដ្ឋានអាជីវកម្មទេសចរបានចាប់ផ្ដើមបើកដំណើរការឡើងវិញជាបណ្ដាបណ្ដាហើយបន្ទាប់ពីរាជរដ្ឋាភិបាលបានបើកឲ្យមានដំណើរការរមណីយដ្ឋានទេសចរឡើងវិញដែលបានអនុវត្តយ៉ាងម៉ត់ចត់តាមវិធានការ3កុំនិង3ការពីរួមជាមួយវិធានការសុវត្ថិភាពទេសចរក្នុងការទប់ស្កាត់ជំងឺ COVID-19